ប្រិមត្តទេសនិកជនជាទីមេត្រីយើងបន្តចាប់អារម្មណ៍នៅព័ត៌មានពាក់ព័ន្ធទៅនឹងការងារស្ម័គ្រចិត្តរបស់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីដោយឃើញថារយៈពេលជិត14ឆ្នាំកន្លងមកនេះបានចុះព្យាបាលជំងឺជូនដល់ប្រជាពលរដ្ឋរហូតជាង 2000 លើកហើយរយៈពេល14ឆ្នាំកន្លងមកនេះឯកឧត្តមលេងផាលីសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលសហភាពសហព័ន្ធយុវជនកម្ពុជានិងជាប្រធានប្រតិបត្តិក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីបានប្រាប់ BTV ព័ត៌មាននៅថ្ងៃទី7វិច្ឆិកាឆ្នាំ2025នេះថាក្នុងរយៈពេលជិត14ឆ្នាំកន្លងមកនេះក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីបានផ្ដល់សេវាដោយឥតគិតថ្លៃជូនដល់បងប្អូនប្រជាពលរដ្ឋទូទាំង25រាជធានីខេត្តបានចំនួន 2318 លើកឯកឧត្តមលេងផាលីបានបន្តទៀតថាក្នុងរយៈពេល14ឆ្នាំគិតចាប់ពីថ្ងៃទី2ខែធ្នូឆ្នាំ2012ដល់ថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2025ក្រោមការដឹកនាំចង្អុលបង្ហាញដោយផ្ទាល់របស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីប្រធានកិត្តិយសក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីមានសមាជិកសមាជិកាចំនួន 36,000 នាក់ដែលមាន28សាខាបានបំពេញបេសកកម្មដ៏ថ្លៃថ្លាដោយទទួលបាននូវលទ្ធផលប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលជាច្រើនឥតគណនាក្នុងការចូលរួមអប់រំផ្សព្វផ្សាយចាក់វ៉ាក់សាំងបង្ការ COVID-19 ក្នុងក្របខ័ណ្ឌទូទាំងប្រទេសបណ្ដុំបណ្ដាវគ្គសង្គ្រោះបឋមយកសំណាក់រោគវីរុស COVID-19 និងពិនិត្យព្យាបាលជំងឺជូនដល់ប្រជាជនផ្ដល់សេវាដោយឥតគិតថ្លៃបានចំនួន 2318 លើកព្យាបាលជំងឺជូនដល់ប្រជាពលរដ្ឋបានចំនួន 13,484,958 នាក់គិតត្រឹមថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2025ច្រើនជាងចំនួន 3/4 នៃប្រជាជនសរុបទូទាំងប្រទេសដែលមានចំនួន 17,577,760 នាក់ធៀបនឹងឆ្នាំ2025បើគិតសេវាជាមធ្យមប្រជាពលរដ្ឋក្នុងម្នាក់ចំណាយអស់$50សរុបត្រូវចំណាយប្រហែលជា$674,232,900 អាមេរិកតែបើយើងគិតព្យាបាលតាំងពីកើតដំបូងមកដល់បច្ចុប្បន្ននេះយើងនិយាយចំទៅក្រុមគ្រូពេទ្យស្ម័គ្រចិត្តហ៊ុនម៉ាណីឲ្យតែមានបញ្ហាគ្រប់ការលំបាកកន្លែងណាគឺគ្រូពេទ្យស្ម័គ្រចិត្តហ៊ុនម៉ាណីមកដល់ភ្លាមជាក់ស្ដែងពេលដែលទុះកូវីដខ្លាំងទូទាំងប្រទេសពេលមុននោះគឺសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តហ៊ុនម៉ាណីហាក់បីដូចជាមាននិស័យជាមួយខេត្តឧត្តរមានជ័យនេះគឺក្រុមគ្រូពេទ្យស្ម័គ្រចិត្តហ៊ុនម៉ាណីមកចោះចាក់វ៉ាក់សាំងនេះរហូតដល់1ខែកន្លះតាមពិតគ្រូពេទ្យស្ម័គ្រចិត្តហ៊ុនម៉ាណីចាក់វ៉ាក់សាំងទូទាំងប្រទេសប៉ុន្តែដោយឡែកគាត់បញ្ជាក់ពីខេត្តឧត្តរមានជ័យទេគឺ1ខែកន្លះនេះពេលមកដល់យើងដឹងហើយពេលផ្ទុះកូវីដដំបូងប្រជាពលរដ្ឋគិតថាតកើតហើយស្លាប់ដំបូងប៉ុន្តែគ្រូពេទ្យស្ម័គ្រចិត្តហ៊ុនម៉ាណីមិនគិតពីការស្លាប់ខ្លួនឯងឬមួយផលប្រយោជន៍ផ្ទាល់ខ្លួននេះគឺសុខចិត្តជួយប្រជាពលរដ្ឋឲ្យមានភាពសុខសាន្តចាក់វ៉ាក់សាំងដែលយើងកន្លងមកទូទាំងប្រទេសនោះគឺដោយមានការអនុញ្ញាតដល់ខ្ពង់ពោះពីសម្ដេចតេជោហ៊ុនសែនដែលមានបងប្រធានហ៊ុនម៉ាណីអល់បង្ហាញយើងចាក់វ៉ាក់សាំងទូទាំងប្រទេសបានរហូតដល់ទិន្នន័យ12លានដូសទូទាំងប្រទេសបាទហើយដល់យើងចាក់ស្ដែងថ្ងៃនេះដែលមានផ្ទុះសង្គ្រាមរវាងកម្ពុជាថៃចេញមកពីថៃឈ្លានពានយើងនេះគឺចាប់ផ្ដើមផ្ទុះដំបូងគឺយើងក៏មកដល់ខេត្តឧត្តរមានជ័យដែរហើយចាក់ស្ដែងថ្ងៃនេះទៀតពេលរៀបប័ណ្ណបញ្ចប់នេះក៏គ្រូពេទ្យស្ម័គ្រចិត្តហ៊ុនម៉ាណីមាននិស័យមកខេត្តឧត្តរមានជ័យបាទហើយការផ្ទុះតាមសង្គ្រាមព្រំដែននេះគឺគ្រូពេទ្យស្ម័គ្រចិត្តហ៊ុនម៉ាណីចុះមកព្យាបាលផ្ទាល់នេះមិនត្រឹមតែខេត្តឧត្តរមានជ័យទេមានខេត្តព្រះវិហារខេត្តបន្ទាយមានជ័យយើងជាក់ស្ដែងដែលយើងដាក់គ្រូពេទ្យជាប្រចាំគឺនៅខេត្តព្រះវិហារនៅដើមពោធិ៍ 5,000 ដើមព្យាបាលសរុបទាំង3ខេត្តនោះដោយមានការសហការជាមួយឯកឧត្តមអបាលខេត្តទាំង3បានយ៉ាងល្អគឺបានរហូតដល់ 15,000 នាក់ជាងមកដល់បច្ចុប្បន្ននេះគឺយើងចាប់ផ្ដើមដាក់គ្រូពេទ្យស្ម័គ្រចិត្តយើងនៅដើមពោធិ៍ 5,000 ដើមជាប្រចាំថ្ងៃពីថ្ងៃទី14ខែមិថុនារហូតដល់ថ្ងៃ1វិច្ឆិកាទៅបិទបញ្ចប់អញ្ចឹងយើងគិតទៅរយៈពេល5ខែនោះគឺជាអំណោយដ៏ថ្លៃថ្លារបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជានិងជាប្រធានកិត្តិយសក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីឯកឧត្តមបានបញ្ជាក់ទៀតថាមុននឹងក្រោយចំនួនព្រំដែនរវាងកម្ពុជាថៃគឺបានចាប់ផ្ដើមពីថ្ងៃទី14ខែមិថុនារហូតដល់ថ្ងៃទី1វិច្ឆិកាឆ្នាំ2025នៅខេត្តព្រះវិហារខេត្តឧត្តរមានជ័យនិងខេត្តបន្ទាយមានជ័យសម្រាប់សម្រួលដោយឯកឧត្តមអភិបាលខេត្តទាំង3គឺក្រុមការងារក្រុមគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីថ្នាក់កណ្ដាលចំនួន282នាក់បាននាំយកនៅសម្ភារៈបរិក្ខារថ្នាំពេទ្យនិងស្បៀងអាហារមួយចំនួនដែលជាអំណោយដ៏ថ្លៃថ្លារបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណី
ប្រធានកិត្តិយសក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីសហការជាមួយនឹងក្រុមគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីប្រចាំខេត្តព្រះវិហារខេត្តឧត្តរមានជ័យនិងខេត្តបន្ទាយមានជ័យសហភាពសហព័ន្ធយុវជនកម្ពុជាអាជ្ញាធរដែលពាក់ព័ន្ធបានចុះអប់រំសុខភាពពិនិត្យពិគ្រោះព្យាបាលជំងឺនិងចែកស្បៀងអាហារជូនដល់ជនភៀសសឹកដែលផ្ទុះអាវុធតាមបន្ទាប់ព្រំដែននិងផ្ដល់សេវាដោយឥតគិតថ្លៃបានចំនួន151,790 នាក់ស្រីមានចំនួន91,052 នាក់ទន្ទឹមនឹងគ្នានោះឯកឧត្តមលេងផាលីក៏បានផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីនិងឯកឧត្តមសាស្ត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលនាឱកាសនោះឯកឧត្តមលេងផាលីក៏សូមគោរពចូលរួមសម្ដែងការអបអរសាទរយ៉ាងឃ្លាវខ្លាបំផុតជូនចំពោះសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាដែលបានដឹកនាំគណៈប្រតិភូនិងសម្រេចបាននូវកិច្ចព្រមព្រៀងសន្តិភាពរវាងព្រះរាជាណាចក្រកម្ពុជានិងព្រះរាជាណាចក្រថៃដ៏មានសារៈសំខាន់និងមានតម្លៃនៃប្រវត្តិសាស្ត្រកាលពីថ្ងៃទី26ខែតុលាឆ្នាំ2025នៅទីក្រុងកាឡាឡាំពូប្រទេសម៉ាឡេស៊ីដោយមានការអញ្ជើញចូលរួមពីសំណាក់ឯកឧត្តម Donald Trump ប្រធានាធិបតីសហរដ្ឋអាមេរិកនិងឯកឧត្តម Anwar Ibrahim នាយករដ្ឋមន្ត្រីនៃប្រទេសម៉ាឡេស៊ីនិងជាប្រធានអាស៊ានបដូវវេនធ្វើជាសាក្សីនៃកិច្ចព្រមព្រៀងសន្តិភាព